បាទខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីមេត្រីនៅពេលនេះខ្ញុំបាទសូមលើកយកនៅព័ត៌មានពាក់ព័ន្ធនឹងតារាថៃតែមុននឹងខ្ញុំបាទជំរាបជូនសូមឲ្យបងប្អូនចុច Subscribe និងដាក់សញ្ញាកណ្ដឹងសម្រាប់ Channel ខ្ញុំបាទផងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពាក់ព័ន្ធនឹងតារាទាំងក្នុងនិងក្រៅប្រទេសផងដែរបាទព័ត៌មាននេះគឺមានចំណងជើងថាតេវផុសរូបស្នេហ៍ថ្មីស្អិតដោយស្គរតាំងម៉ែអ្នកគាំទ្រអាណិតធុនខ្លោចចិត្តសាលត្រឹមអនុសាវរីយ៍14ឆ្នាំឥតន័យអនុសាវរីយ៍ស្នេហា14ឆ្នាំត្រូវរលាយបន្សល់ត្រឹមពាក្យថាមិត្តតែធុននៅតែរក្សាទុករូបថតចាស់រវាងលោកនិងអតីតមិត្តស្រីគឺតារាសម្ដែងស្រីរូបស្រស់តេវណត្តផនពេញ Instagram បើទោះបីជាពេលនេះនាងមានសង្សារថ្មីជាសថីហៃសូមានលុយវល់លៀនរស់នៅក្នុងជីវិតអភិជនមិនខ្វល់ខ្វាយពីអ្វីដែលមិនត្រឹមតែប៉ុណ្ណោះពួកគេក៏កំពុងមានសេចក្តីសុខស្រឡាញ់គ្នាល្អល្អិនសັດល្មួតទូចស្គាល់តាំងម៉ែបង្ហាញរូបថតស្វីតស្វីតក្នុងដំណើរកំសាន្តជួបជុំមិត្តភ័ក្តិយ៉ាងរីករាយបំផុតក៏ដោយនៅលើគណនី IG របស់ថុនប៉ុន្មានថ្ងៃចុងក្រោយនេះហាក់ដូចជាស្ងប់ស្ងាត់មិនមានសកម្មភាពអ្វីឡើយដែលទាំងនេះធ្វើឲ្យអ្នកគ្រប់គ្រងកាន់តែអាណិតអាសូរដល់លោកយ៉ាងខ្លាំងហើយអ្នកគ្រប់គ្រងទាំងនោះក៏បានចូលទៅមើលរូបថតគូគូចាស់ចាស់របស់លោកនិងតេវដែលគេមិនបានលុបចោលសំបីមួយសន្លឹកអ្នកលេងអ៊ីនធឺណិតដែលធ្លាប់ស្រឡាញ់គ្រប់គ្រងស្នេហារបស់ពួកគេកន្លងមកបានចោទសួរទៅថុនថាពេលនេះលោកមានមិត្តស្រីថ្មីហើយឬនៅខាងនោះថុនក៏បានឆ្លើយបញ្ជាក់ថាខ្លួនគ្មានមិត្តស្រីថ្មីទេហើយក៏មិនទាន់ចង់មានស្នេហាទៀតដែរគឺលោកចង់វិលត្រឡប់មកប្រើជីវិតម្នាក់ឯងម្ដងទៀតបាទអស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាថៃតេវហើយនឹងលោកថុនដែលជាអតីតគូស្នេហ៍របស់តេវផងដែរបាទសូមអរគុណ